តុអីបានយើងត្រូវតម្កល់ផលប្រយោជន៍ជាតិព្រោះជាតិនេះវាធំជាងជាងអ្វីអ្វីទាំងអស់យើងបាត់បង់ខ្លួនយើងបាត់បង់គ្រួសារបាត់បង់សង្គមសហគមន៍តូចមួយប៉ុន្តែយើងអត់អាចបាត់បង់ជាតិទេទីមួយពាក់ព័ន្ធជាមួយនឹងស្មារតីជាតិនិយមពាក្យថាស្មារតីជាតិនិយមនេះបងប្អូនក្មួយៗមិនមែនមានន័យថាឲ្យបងប្អូនទៅស្រឡាញ់ជាតិរហូតដល់យើងមិនដឹងថាតើយើងស្រឡាញ់ជាតិរបៀបណាទេ រហូតដល់យើងអឺបង្កើតហិង្សារហូតដល់យើងស្រឡាញ់ផ្កាប់មុខរហូតដល់យើងមិនដឹងថាធ្វើអីដើម្បីជាតិទេពាក្យថាជាតិនិយមនេះមានន័យថាការតម្កល់នៅផលប្រយោជន៍ជាតិជាធំការគិតគូរអំពីផលប្រយោជន៍ជាតិធំជាងអ្វីទាំងអស់ជាជាធម្មជាតិមនុស្សកើតមកគឺមុនគេគឺគិតកលពេលដែលដឹងក្តីគឺគិតអំពីផលប្រយោជន៍ផ្ទាល់ខ្លួនប៉ុន្តែនៅក្នុងសង្គមណារួមនៅក្នុងសង្គមជាតិរបស់យើងណាយុវជនត្រូវចាំខ្លួនឯងថាទី1ត្រូវតម្កល់ផលប្រយោជន៍គ្រួសារឲ្យធំជាងផលប្រយោជន៍បុគ្គលមានន័យថាយើងវាចង់បានគ្រប់យ៉ាងឯងប៉ុន្តែបើសិនជាការចង់បានរបស់យើងហ្នឹងឯងវាប៉ះពាល់ដល់ផលប្រយោជន៍គ្រួសារប៉ះពាល់ដល់គេឈ្មោះគ្រួសារប៉ះពាល់ដល់ឪពុកម្ដាយយើងកុំធ្វើវាអាហ្នឹងមានន័យថាយើងត្រូវគិតប្រយោជន៍យើងយើងចង់សប្បាយយើងចង់ហឺហាយើងចង់អីប៉ុន្តែបើយើងធ្វើទៅវាប៉ះពាល់ដល់ផលប្រយោជន៍គ្រួសារអាហ្នឹងកុំធ្វើវាទី1ទី2ត្រូវតម្កល់ផលប្រយោជន៍សង្គមដែលយើងកំពុងរស់នៅឲ្យធំជាងសង្គមគ្រួសារទៀតមានន័យថាយើងស្រឡាញ់គ្រួសារហើយអ្វីៗគឺយើងធ្វើដើម្បីគ្រួសារលះបង់ដើម្បីគ្រួសារប៉ុន្តែបើសិនជាការលះបង់របស់យើងធ្វើទៅវាប៉ះពាល់ផលប្រយោជន៍សង្គមសហគមន៍របស់យើងនេះយើងកុំធ្វើវាប៉ះពាល់ដល់សន្តិសុខសហគមន៍របស់យើងយើងកុំធ្វើវាប៉ះពាល់ដល់គេហៅថាផលប្រយោជន៍សង្គមរបស់យើងយើងកុំធ្វើវាអាហ្នឹងជាជាគោលការណ៍របស់យុវជនជាគោលការណ៍របស់មនុស្សដែលរស់នៅក្នុងសង្គមទី3យើងត្រូវតម្កល់ផលប្រយោជន៍ជាតិឲ្យធំជាងផលប្រយោជន៍សង្គមឲ្យធំជាងផលប្រយោជន៍គ្រួសារហើយឲ្យធំជាងផលប្រយោជន៍ខ្លួនឯងនេះជាតួនាទីរបស់យើងយើងហេតុអីបានយើងត្រូវតម្កល់ផលប្រយោជន៍ជាតិព្រោះជាតិនេះវាធំជាងជាងអ្វីអ្វីទាំងអស់យើងបាត់បង់ខ្លួនយើងបាត់បង់គ្រួសារបាត់បង់សង្គមសហគមន៍តូចមួយប៉ុន្តែយើងអត់អាចបាត់បង់ជាតិទេតែបើសិនជាយើងបាត់បង់ជាតិហើយណាអ្វីអ្វីគឺបាត់ទាំងអស់តែសូម្បីតែគ្រួសារសូម្បីតែយើងក៏ដូចគ្នាដែរ។